ុនដប់ទទួលទេវតាតាមទំនៀមពីបុរាណរៀងរហូតមករុនដប់ទទួលទេវតាត្រូវរៀបចំទទួលទេវតានៅខាងមុខផ្ទះមួយសម្រាប់តាំងគ្រឿងពលិកាផ្សេងផ្សេងយើងត្រូវរៀបក្រាលសម្ពុតពណ៌សហើយរៀបចំនៅគ្រឿងសក្ការៈបូជាទេវតាមានជាអាចបាយសី9ថ្នាក់1គូបាយសី7ថ្នាក់1គូបាយសី5ថ្នាក់1គូបាយសី3ថ្នាក់1គូបាយសីបច្ឆាម1គូស្លាធម៌1គូទឹកអប់1គូទៀន5ធូប5លៀច5ផ្កា5ដាក់លើជើងពាន1គូចេកនួនចេកណាំវ៉ាដាក់លើជើងពាន1គូផ្លែឈើ11មុខរៀបដាក់លើជើងពាន11គូដងឡាវ1គូទឹកស្អាត2កែវលុះរៀបចំរណ្ដាប់ទទួលទេវតារួចស្រេចហើយនៅវេលាម៉ោងដែលទេវតាចុះមកត្រូវជួបប្រជុំក្រុមគ្រួសារដើម្បីថ្វាយបង្គំព្រះនមស្ការព្រះរតនត្រ័យសមាទានសិលហើយតាំងចិត្តឲ្យបានស្អាតបរិសុទ្ធជ្រះស្រឡះនៅមន្ទិលទាំងឡាយទាំងពួងតម្កល់ចិត្តរំពឹងគិតទៅលើព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកលួសចប់ពិធីទទួលទេវតាគូបញ្ជាក់ថាមហាសង្ក្រាន្តឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566គ្រិស្តសករាជ2022និងចូលនៅថ្ងៃប្រហោះ13កើតខែចែកត្រូវនឹងថ្ងៃទី14ខែមេសាគ្រិស្តសករាជ2022វេលាម៉ោង 10:00 នាទីព្រឹកទេវតាឆ្នាំថ្មីព្រះនាមកិរណីទេវីជារាជបុត្រីទី5នៃកបិលមហាព្រំគង់នៅចាតមហារាជការត្រង់អំពរបៃតងលំអនៅព្រះកាយដោយស្នៀតផ្កាមន្ទាអភរណៈកែវមរកតភក្សាហាត្រង់សណ្ដែកលងព្រះហស្តស្ដាំត្រង់កង្វេព្រះហស្តឆ្វេងត្រង់កាន់កំភ្លើងត្រង់គង់ឈរបើកព្រះនេត្រនៅលើខ្នងដំរីជាយានពាហនៈ